សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំមានសមាជិកផ្ទះបាយថ្មីចង់បង្ហាញលោកអ្នកគឺម៉ាស៊ីន electric air fryer GI 7 lít ម៉ាស៊ីននេះជាប្រភេទម៉ាស៊ីនបំពងស្ងួតអាចចម្អិនអាហារបានច្រើនប្រភេទត្រីសាច់នំជាដើមម៉ាស៊ីននេះជាផលិតផលរបស់ប្រទេសថៃយើងចាប់ផ្ដើមដកថង់ពីក្រៅចេញចានៅផ្នែកខាងក្រៅម៉ាស៊ីនគឺខ្សែភ្លើងចាខ្សែភ្លើងនេះគឺមានក្បាលសម្រាប់ដោតរុន3ចានេះផ្នែកខាងមុខចានៅខាងមុខយើងមានបិទស្គុតសងខាងយើងចាប់ផ្ដើមដកស្គុតចេញសិនយើងដកថង់ផ្លាស្ទិកចេញពី LED touch screen ប៊ូតុងរបស់ម៉ាស៊ីននេះបន្ទាប់មកដកផ្នែកខាងក្រោមមកចាផ្នែកខាងក្រោមនេះហៅថា fry basket ចានៅក្នុងផ្នែកខាងក្រោមនេះមានបន្ទះដែកមួយសម្រាប់ដាក់ម្ហូបដែលយើងចង់ចម្អិនហើយមានប្រហោងជាច្រើនដែលធ្វើឲ្យខ្លាញ់អាចចេញទៅក្រោមបានចំពោះទំហំ fry basket វិញមានទំហំ23 សង់ទីម៉ែត្រនិងទំហំពីខាងក្នុងមកគឺ24 សង់ទីម៉ែត្រយើងទៅមើលផ្នែកខាងក្នុងម៉ាស៊ីនវិញម្ដងផ្នែកខាងក្នុងម៉ាស៊ីនចាយើងអាចឃើញដែកកងចានឹងជាដែកដែលបំភាយកម្ដៅមកហើយនៅជាន់ខាងលើមានកង្ហារទៀតចាម៉ាស៊ីននេះដែរអាចបំភាយកម្ដៅ360 ដឺក្រេពេលដែលយើងដោតភ្លើងរួចហើយយើងចាប់ផ្ដើមចុចប៊ូតុង start ចាវាឡើងលេខមក180អង្សានិង15នាទីចានៅលើ screen នេះមាន function ជាច្រើនចាយើងអាចកំណត់អង្សាហើយនិងកំណត់នាទីបានទៅតាមប្រភេទមុខម្ហូបនីមួយៗនេះជាសៀវភៅណែនាំក្នុងការប្រើប្រាស់ម៉ាស៊ីន electric air fryer GI 7 lít ចាក្នុងនេះដែរមានពីរភាសាគឺភាសាថៃនិងភាសាអង់គ្លេសមុនពេលប្រើប្រាស់សូមបងប្អូនមើលតាមសៀវភៅណែនាំដែលក្រុមហ៊ុនបានផ្ដល់ឲ្យនៅជាមួយនឹងម៉ាស៊ីននេះផងដែរ
ចាចំពោះ function នៅលើម៉ាស៊ីននេះគឺមាន12 mode ចាយើងអាចមានការចម្អិនត្រីយើងអាចប្រើសីតុណ្ហភាពពី160អង្សានិង20នាទីចាការចម្អិន cupcake ប្រើសីតុណ្ហភាព160អង្សានិង15នាទីចាការចម្អិនភ្លៅមាន់យើងប្រើសីតុណ្ហភាពពី200អង្សានិង20នាទីចម្អិនដំឡូងបារាំងយើងអាចប្រើសីតុណ្ហភាព200អង្សានិង20នាទីចម្អិន bacon យើងប្រើសីតុណ្ហភាព200អង្សានិង10នាទីឆ្អឹងជ្រូកយើងប្រើ185អង្សានិង15នាទីចម្អិនមាន់ទាំងមូលប្រើសីតុណ្ហភាព200អង្សានិង30នាទីចម្អិន steak 180អង្សានិង15នាទីចម្អិនអង្គាប្រើ160អង្សានិង20នាទីចាចម្អិននំប៉័ង160អង្សានិង10នាទីចាចំពោះការ preheat ប្រើ180អង្សានិង5នាទី keep warm 80អង្សានិង30នាទីចាចំពោះអង្សានិងការកម្រិតនាទីគឺអាស្រ័យទៅលើបរិមាណម្ហូបដែលយើងចម្អិនចាបើសិនជាម្ហូបរបស់យើងមានបរិមាណច្រើនអញ្ចឹងការកំណត់នាទីរបស់យើងអាចមានការប្រែប្រួលចាអាស្រ័យទៅលើការស្ថានភាពជាក់ស្ដែងថាម្ហូបរបស់យើងបានឆ្អិនល្អហើយឬនៅសៀវភៅមួយក្បាលទៀតជាសៀវភៅមុខម្ហូបចាដែលរៀបរាប់ពីការផ្សំគ្រឿងនិងរបៀបចម្អិនដែលមានកំណត់អង្សានិងកំណត់នាទីសម្រាប់ម្ហូបនីមួយៗចាសូមបងប្អូនទស្សនាចាដោយសារតែម្ហូបនេះជាម្ហូបសរសេរជាភាសាថៃទាំងអស់ចាអញ្ចឹងបងប្អូនមើលចាដោយសារតែគេមានកំណត់ជាសីតុណ្ហភាពនិងនាទីឲ្យបានត្រឹមត្រូវអញ្ចឹងបងប្អូនចាអញ្ចឹងបងប្អូនមើលតាមមុខម្ហូបនីមួយៗ
ខ្ញុំបានទិញម៉ាស៊ីននេះពី website Lazada របស់ប្រទេសថៃចាទិញតាំងពីថ្ងៃទី7 ខែ 7 2022 ចាតម្លៃនៅក្នុង website ថ្ងៃនោះគឺជាថ្ងៃបញ្ចុះតម្លៃអញ្ចឹងតម្លៃជាលុយបាតគឺ 1890 បាតថ្លៃដឹកនៅក្នុងប្រទេសថៃគឺ120 បាតអញ្ចឹងសរុប 2010 បាតដែលគិតជាលុយដុល្លារគឺ 57.12 ដុល្លារចំពោះរយៈពេលមកដល់ស្រុកខ្មែរគឺប្រើរយៈពេល7ថ្ងៃចាហើយពេលទំនិញមកដល់គេថ្លឹងគីឡូម្ដងទៀតគឺទម្ងន់នៃវ៉ាក់ហ្នឹងគឺ7គីឡូចុច6ហើយ1គីឡូគឺគិត2ដុល្លារអញ្ចឹងសរុបថ្លៃដឹកនៅស្រុកខ្មែរគឺ15ដុល្លារចុច20ចាចំពោះតម្លៃសរុបម៉ាស៊ីននេះគឺខ្ញុំទិញ72ដុល្លារចុច32សេនសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ